นโยบายคุมสังกัดมีสวัสดิภาพនៅក្នុងខណ្ឌពោសែនជ័យកំពង់ดำកបាចោះคณะกรณีลูจฉอกปลอนកើតឡើងឥតฉบฉอ ការពីយប់ថ្ងៃទី27ខែក ვი ចការឆ្នាំ2022ជនរងគ្រោះ២អ្នកប្តីប្រពន្ធជិះម៉ូតូឌុបគ្នាទៅផ្ទះវិញត្រូវបានចោរជិះម៉ូតូដេញឆក់កោបស្ពាយយកអស់ខ្សែកោមីះមួយដំឡឹងខ្សែដៃមីះ 5G និងលុយមួយចំនួនទឹកជាប្រាក់ប្រមាណជាង6000ដុល្លារអាមេរិកតាមបណ្ដោយផ្លូវទួលពងរក្នុងសង្កាត់ចោមចៅទី1ខណ្ឌពោសែនជ័យរាជធានីភ្នំពេញវេលាម៉ោង11យប់ថ្ងៃទី27ខែក ვი ចការឆ្នាំ2022 ប ắt តាមការបញ្ជាពីជនរងគ្រោះទាំង២អ្នកប្តីប្រពន្ធបាននិយាយទាំងលើកដៃសម្ពាសអួលដើមកថាមុនពេលកើតហេតុគាត់បានជិះម៉ូតូដឹកប្រពន្ធគាត់មកពីកម្មវិធីផ្ទះបងគាត់ហើយបានពាក់ខ្សែកោមាសមួយដំឡឹងខ្សែដៃមាស 5g ទូរស័ព្ទ iPhone 11 Pro Max ចំនួន២គ្រឿងនិងលុយមួយចំនួនដាក់ក្នុងកាបូបហើយក៏ជិះម៉ូតូដឹកគ្នាទៅផ្ទះវិញ លុះមកដល់មុខសាលាភាសាបរទេសមួយកន្លែងក៏លេចមុខជនសង្ស័យពីរនាក់ជិះម៉ូតូត្រីមសេ125បានជិះម៉ូតូដេញឆក់កាបូបស្ពាយពីប្រពន្ធគាត់បានសម្រាញ់ហើយជិះរត់គេចខ្លួនបាត់គាត់ព្យាយាមដេញដែរតែមិនទាន់ទៅទេគណៈជនរងគ្រោះបានបញ្ជាក់ថាទ្រព្យសម្បត្តិក្នុងកាបូបនេះគឺជាប្រាក់គឺប្រមាណជាង6000ដុល្លារអាមេរិក នៅក្រោយកើតហេតុនៅរងครัวក៏បានទៅដាក់ពីបੰដឹងនៅប៉ោះនគរបាលចោមចាយទីមួយផងដែរដើម្បីឲ្យសមត្ថកិច្ចជួយតាមចាប់ក្រុមចោរនោះយកមកដាក់ទោសទៅតាមផ្លូវច្បាប់ដោយក្នុងយប់នោះដែរម៉ូតូកង់3មួយគ្រឿងទៀតត្រូវជនសងសាយលួចទៅបានខណៈម្ចាស់ចតទុកដាក់ចាក់ទាំងសោនៅមុខផ្ទះហើយចូលសម្រាប់បានលੁੱបព្រឹកឡើងវេលាម៉ោង6ព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022ស្រាប់តែបានម៉ូតូកង់3 ប្អៅឆៅឡាវអស់អ្នកចិត្តខាងផាត់នៅក្នុងភូមិចាក់ជ្រុកសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដោយជនរងគ្រោះមានឈ្មោះជឿនអឿនហៅសាយភេទប្រុសអាយុ33ឆ្នាំរស់នៅភូមិចាក់ជ្រុកសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញម៉ូតូកង់3ដែលជនសងសាយលួចយកទៅបាត់ព.ស.ពះស្លាកលេខភ្នំពេញ 1IO 1957តាមសម្ដីជនរងគ្រោះបានប្រាប់ថា ក្រោយវិលត្រឡប់មកពីរົດកង់3វិញគាត់បានចតទុកមុខផ្ទះដោយសាប់ដងចាក់សោត្រឹមត្រូវហើយចូលដេកសម្រាប់បាត់ទៅលុះដល់វេលាម៉ោង6ព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022ភ្ញាក់ពីដេកខំស្លៀកពាក់ជាស្រេចដើម្បីចេញប្រកបរបរស្រាប់តែបាត់ម៉ូតូកង់3ទៅដឹកថាមានជនសងសាយធ្វើសកម្មភាពលួចយកទៅបាន ក្រោយពីមានជនសងសែងលួចយកម៉ូតូកង់3ជាមធ្យោបាយប្រកបរបរគ្រាន់ចិញ្ចឹមជីវិតរបស់ជនរងគ្រោះទោះជាដៅស្វែងរកតែមិនឃើញមិនជួបមានតែរត់ទៅដាក់ពាក្យបណ្តឹងនៅប៉ុស្តិ៍នគរបាលដើម្បីឲ្យជួយស្រាវជ្រាវ